សួស្តីនឹងខ្ញុំឈ្មោះបញ្ញាហើយនេះជាជីវិតពិតរបស់ខ្ញុំនឹងខ្ញុំកំពៀតតាំងពីក្មេងហើយខ្ញុំរស់នៅតែតោតែម្នាក់ឯងហើយខ្ញុំបានចូលធ្វើជារបំរើនៅក្នុងគ្រួសារមួយមិនបានអាហារទទួលទាននៅបានកន្លែងស្នាក់នៅហើយខ្ញុំបំរើក្នុងគ្រួសារនោះដោយគ្មានប្រាក់កម្រៃហើយខ្ញុំពិបាកចិត្តខ្លាំងណាស់ដែលពេលគិតដល់អនាគតរបស់ខ្ញុំនៅក្នុងស្ថានភាពបែបនេះពួកខ្ញុំជួបតែភាពអស់សង្ឃឹមនៅក្នុងជីវិតហើយខ្ញុំមិនយល់អត្ថន័យនៃជីវិតថាតើខ្ញុំនៅដើម្បីអ្វីហើយខ្ញុំចេះតែខឹងហើយនឹងចំណាយអ្នកដទៃជានិច្ចជាពិសេសខ្ញុំមិនចូលចិត្តគ្រូរបស់សត្វតតទៅសោះថ្ងៃមួយមិត្តរបស់ខ្ញុំបានមកឃើញខ្ញុំនៅក្នុងស្ថានភាពបែបនេះក៏បាននិយាយប្រាប់ខ្ញុំថាបើខ្ញុំចង់មានការងារធ្វើខ្ញុំគួរតែមានជំនឿលើព្រះអម្ចាស់ហើយនឹងអធិដ្ឋានទៅត្រង់ខ្ញុំស្មុគស្មាញមែនទែនពីព្រោះខ្ញុំគិតថាព្រះអម្ចាស់គឺជាព្រះបរទេសក្រោយមកខ្ញុំបានធ្វើការសម្រេចចិត្តថាទៅក្រុមជំនុំប៉ុន្តែមិនមែនតែដើម្បីជឿព្រះនោះទេគឺដើម្បីឲ្យពួកជំនុំបានជួយឧបត្ថម្ភខ្ញុំមិនយូរប៉ុន្មានសមាជិកនៅក្រុមជំនុំគេបានដឹងពីមុខមាត់ពិតរបស់ខ្ញុំតែទោះជាយ៉ាងណាក៏ដោយក៏ពួកគេនៅតែផ្ដល់ឱកាសឲ្យខ្ញុំហើយអនុញ្ញាតឲ្យខ្ញុំបានចូលរៀនភាសាអង់គ្លេសទៀតផងពួកគេបានលើកលែងទោសឲ្យខ្ញុំហើយខ្ញុំអាចមើលឃើញពីសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់ដែលមាននៅក្នុងពួកគេចាប់ពីពេលនោះមកខ្ញុំបានបើកចំហចិត្តទទួលព្រះម្ចាស់មកធ្វើជាម្ចាស់និងធ្វើជាព្រះសង្គ្រោះនៅលើជីវិតរបស់ខ្ញុំទ្រង់បានបំផ្លាស់បំប្រែជីវិតរបស់ខ្ញុំហើយថែមទាំងប្រទានការងារមួយឲ្យខ្ញុំទៀតផងខ្ញុំមិនស្មានសោះថាកិច្ចការទាំងនេះអាចកើតឡើងបានឥឡូវនេះខ្ញុំបំរើព័ត៌កិច្ចរបស់ព្រះជាម្ចាស់ដោយស្ម័គ្រចិត្តនៅក្នុងក្រុមជំនុំសេចក្តីស្រឡាញ់របស់ទ្រង់បានកែប្រែជីវិតរបស់ខ្ញុំទាំងស្រុងហើយទ្រង់បានជួយខ្ញុំឆ្លងលើគ្រប់ទាំងឧបសគ្គហើយនឹងការលំបាកទាំងអស់ហើយគន្លឹះដែលសំខាន់សម្រាប់ជីវិតគឺមានជំនឿលើព្រះម្ចាស់ហើយនឹងធ្វើតាមព្រះបន្ទូលរបស់ទ្រង់សេចក្តីស្រឡាញ់ដែលមាននៅក្នុងព្រះបន្ទូលសន្យារបស់ព្រះជាម្ចាស់ពិតជាអាចកើតមានឡើងប្រកបមែនហើយបន្ទូលសន្យានេះក៏អាចកើតមានឡើងចំពោះទស្សនិកជនទាំងអស់គ្នាផងដែរ